Nano Diamond Battery ការរកឃើញថ្មពិលដែលអាចផ្ទុកថាមពលបានយូរដល់រាប់ពាន់ឆ្នាំឥឡូវនេះមនុស្សជាតិរបស់យើងអាចផលិតគ្រាប់ពេជ្រថាមពលបានហើយបច្ចេកវិទ្យាដែលខ្ញុំនឹងលើកឡើងនេះគឺជាការបង្កើតថ្មីដ៏អស្ចារ្យក្នុងវិស័យថាមពលដែលគេហៅថាថ្មពេជ្រវិទ្យុសកម្ម Nano Diamond Battery ហៅកាត់ថា NDB វាគឺជាការបំលែងកាកសំណល់នុយក្លេអ៊ែរឲ្យទៅជាប្រភពថាមពលដែលមានសុវត្ថិភាពនិងប្រើប្រាស់បានរាប់ពាន់ឆ្នាំខាងក្រោមនេះគឺជាការពិពណ៌នាអំពីលក្ខណៈបច្ចេកទេសនិងអត្ថប្រយោជន៍របស់វាចំណុចទី1របៀបដែលវាដំណើរការថ្មនេះមិនដំណើរការតាមរយៈប្រតិកម្មគីមីដូចថ្មទូរស័ព្ទលីយ៉ូមអាយអននោះទេប៉ុន្តែវាប្រើប្រាស់គោលការណ៍ Beta Voltaic ដែលប្រភពថាមពលរបស់វាគេយកធាតុកាបូន14ដែលជាកាកសំណល់វិទ្យុសកម្មចេញពីម៉ាស៊ីនប្រតិករនុយក្លេអ៊ែរ Nuclear Reactor បាននិយាយចំពោះការបំលែងធាតុកាបូន14នេះបានបញ្ចេញភាគល្អិត Beta Electron នៅពេលដែលភាគល្អិតទាំងនេះប៉ះជាមួយនឹងរចនាសម្ព័ន្ធពេជ្រវាក៏បង្កើតបានជាចរន្តអគ្គិសនីបាននិយាយអំពីការស្រោបដោយពេជ្រគេប្រើប្រាស់ពេជ្រសុបនិមិត្ត Synthetic Diamond ដើម្បីស្រោបពីខាងក្រៅពេជ្រគឺជាសារធាតុដែលរឹងបំផុតនិងជាអ្នកចម្លងកម្ដៅដ៏ល្អដែលជួយការពារវិទ្យុសកម្មមិនឲ្យលេចធ្លាយចេញមកខាងក្រៅចំណុចទី2មានលក្ខណៈពិសេសដាច់គេគឺបាននិយាយចំពោះអាយុកាលថ្មនេះមានអាយុកាលវែងអស្ចារ្យដោយសារតែសារធាតុកាបូន14វាមានអាយុវែងដូច្នេះថ្មនេះអាចផ្គត់ផ្គង់ថាមពលបានចាប់ពី10ឆ្នាំរហូតដល់ 28,000 ឆ្នាំអាស្រ័យទៅលើការរចនានិងឧបករណ៍ដែលវាត្រូវប្រើបើនិយាយអំពីសុវត្ថិភាពវាមានសុវត្ថិភាពខ្ពស់ដោយព្រោះស្រទាប់ពេជ្រដែលស្រោបពីខាងក្រៅរឹងមាំខ្លាំងរហូតដល់វិទ្យុសកម្មមិនអាចទម្លាយចេញមកក្រៅបានហើយវាអាចធន់នឹងការប៉ះទង្គិចឬកម្ដៅខ្លាំងអ្វីដែលកាន់តែពិសេសថែមទៀតគឺវាមិនចាំបាច់សាកថ្មវានឹងបញ្ចេញថាមពលជានិច្ចរហូតដល់អស់ធាតុវិទ្យុសកម្មពីស្នូលខាងក្នុងចំណុចទី3អត្ថប្រយោជន៍ឬកិច្ចការអ្វីៗដែលវាអាចបម្រើបានទោះបីជាបច្ចុប្បន្នវាផ្ដល់ថាមពលក្នុងកម្រិតទាបមិនទាន់អាចដើរតួជាថ្មសម្រាប់ឡានអគ្គិសនីបានទាំងស្រុងប៉ុន្តែវាមានសារៈសំខាន់បំផុតសម្រាប់ចំពោះឧបករណ៍វិទ្យាសាស្ត្របម្រើនៅក្នុងឧបករណ៍វិទ្យាសាស្ត្រដូចជាម៉ាស៊ីនជំនួយបេះដូង pacemaker ដែលអ្នកជំងឺមិនចាំបាច់វះកាត់ដូរថ្មជាញឹកញាប់ក្នុងបច្ចេកវិទ្យាអវកាសដូចជាប្រើក្នុងផ្កាយរណបឬយានអវកាសដែលត្រូវធ្វើដំណើរទៅឆ្ងាយរាប់សិបឆ្នាំប្រើនៅក្នុងឧបករណ៍ sensor សម្រាប់ដាក់នៅក្នុងកន្លែងដែលពិបាកចូលដល់ដូចជាបាតសមុទ្រឬរូងភ្នំចំណុចគួរកត់សម្គាល់ដែលត្រូវដឹងនៅពេលនេះទោះបីជាវាស្ដាប់ទៅដូចជាវេទមន្តប៉ុន្តែការផលិតទ្រង់ទ្រាយធំនៅតែជាបញ្ហាប្រឈមដោយសារតម្លៃនៃការផលិតពេជ្រសុបនិមិត្តនិងកម្រិតថាមពលដែលទទួលបាននៅមានកម្រិតតិចតួចនៅឡើយបើធៀបទៅនឹងទំហំរបស់វាបន្ទាប់តទៅនេះយើងនឹងជម្រាបលម្អិតអំពីផលប៉ះពាល់របស់វាចំណុចទី1ផលប៉ះពាល់ក្នុងដំណើរការផលិតមានទាំងចំណុចវិជ្ជមានចំពោះបរិស្ថាននិងហានិភ័យបច្ចេកទេសការកែច្នៃកាកសំណល់ positive impact ជាធម្មតាកាកសំណល់កាបូន14ពីម៉ាស៊ីនប្រតិករនុយក្លេអ៊ែរគឺជាបន្ទុកដ៏គ្រោះថ្នាក់ដែលគេត្រូវយកទៅកប់ចោលរាប់ពាន់ឆ្នាំការយកវាមកធ្វើជាថ្មពិលគឺជាការបោកសម្រង់សម្អាតកាកសំណល់ឲ្យមានប្រយោជន៍ឡើងវិញការប្រើប្រាស់ថាមពលខ្លាំងការផលិតពេជ្រសុបនិមិត្តតាមរយៈបច្ចេកវិទ្យា CVD Chemical Vapor Deposition ដើម្បីស្រោបសារធាតុវិទ្យុសកម្មត្រូវប្រើប្រាស់កម្ដៅនិងថាមពលអគ្គិសនីខ្ពស់ខ្លាំងដែលអាចបង្កឲ្យមានផលប៉ះពាល់បរិស្ថានប្រសិនបើថាមពលនោះមិនមែនជាថាមពលបៃតងតាក់ទងនឹងសុវត្ថិភាពក្នុងរោងចក្រការដោះស្រាយជាមួយធាតុកាបូន14ក្នុងដំណាក់កាលផលិតទាមទារបច្ចេកវិទ្យាការពារខ្ពស់បំផុតដើម្បីការពារការលេចធ្លាយវិទ្យុសកម្មទៅលើបុគ្គលិកនិងបរិស្ថានជុំវិញចំណុចទី2ផលប៉ះពាល់ក្នុងការប្រើប្រាស់តាក់ទងទៅនឹងសុវត្ថិភាពផ្ទាល់ខ្លួនទោះបីជាពេជ្រអាចទប់ស្កាត់វិទ្យុសកម្មបានប៉ុន្តែការភ័យខ្លាចរបស់សាធារណជន Radiophobia នៅតែជាឧបសគ្គមនុស្សអាចនឹងមិនមានទំនុកចិត្តក្នុងការដាក់ឧបករណ៍ដែលមានធាតុនុយក្លេអ៊ែរនៅជាប់នឹងខ្លួនដូចជាក្នុងទូរស័ព្ទឬក្នុងម៉ាស៊ីនបេះដូងជាដើមតាក់ទងទៅនឹងការគ្រប់គ្រងនៅពេលដែលវាខូចប្រសិនបើឧបករណ៍ដែលមានថ្មនេះត្រូវបានគេបោះចោលមិនបានត្រឹមត្រូវឬត្រូវបានគេយកទៅវាយកម្ទេចដោយចេតនាវាអាចបង្កជាហានិភ័យនៃការលេចធ្លាយវិទ្យុសកម្មនៅក្នុងដីទឹកឬបរិយាកាសទោះបីជាសម្បកវាជាពេជ្ររឹងមាំខ្លាំងក៏ដោយចំណុចទី3
បញ្ហាសេដ្ឋកិច្ចនិងជីវភាពរស់នៅយោងតាមការប៉ាន់ប្រមាណបច្ចេកវិទ្យានេះអាចផ្លាស់ប្ដូរទម្រង់សេដ្ឋកិច្ចពិភពលោកនាពេលអនាគតបញ្ហាប្រឈមទាក់ទងទៅនឹងតម្លៃផលិតកម្មនៅដំណាក់កាលដំបូងតម្លៃថ្មនេះនឹងមានតម្លៃថ្លៃខ្ពស់កប់ពពកដែលធ្វើឲ្យវាអាចប្រើប្រាស់បានតែនៅក្នុងវិស័យអវកាសយោធានិងមន្ទីរពិសោធន៍ជាន់ខ្ពស់ប៉ុណ្ណោះវានៅឆ្ងាយពីការយកមកប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃរបស់ប្រជាជនទូទៅផលប៉ះពាល់មួយទៀតទាក់ទងទៅនឹងការផ្លាស់ប្ដូររចនាសម្ព័ន្ធថាមពលប្រសិនបើវាអាចផលិតនៅក្នុងតម្លៃថោកវានឹងធ្វើឲ្យឧស្សាហកម្មខ្សែភ្លើងនិងការសាកថ្មធ្លាក់ចុះមនុស្សនឹងទិញឧបករណ៍ដែលទិញម្ដងប្រើមួយជីវិតដែលនឹងកាត់បន្ថយការចំណាយលើថ្លៃអគ្គិសនីប្រចាំខែបានយ៉ាងច្រើនមួយទៀតទាក់ទងទៅនឹងគម្លាតបច្ចេកវិទ្យាប្រទេសដែលមានបច្ចេកវិទ្យានុយក្លេអ៊ែរនិងថ្មពិលពេជ្រសិប្បនិម្មិតនឹងកាន់កាប់អំណាចសេដ្ឋកិច្ចថាមពលខណៈប្រទេសក្រីក្រនឹងត្រូវរងចាំយូរដើម្បីទទួលបានបច្ចេកវិទ្យានេះសំណួរដ៏ក្តៅកគុកមួយបានសួរថាតើយើងយល់ថាមនុស្សជាតិគួរតែជំរុញការប្រើប្រាស់ថ្មប្រភេទនេះនៅក្នុងកម្រិតគ្រួសារឬត្រូវទុកវាប្រើនៅក្នុងវិស័យវិទ្យាសាស្ត្រឬកម្រិតយោធាថ្នាក់ជាតិជាន់ខ្ពស់បានហើយចម្លើយគឺថាការចង់បានសម្រាប់ការប្រើប្រាស់ជាគ្រួសារឬផ្ទាល់ខ្លួនវាស្ថិតនៅក្នុងអនាគតដ៏វែងឆ្ងាយទៅទៀតពីព្រោះបើមិនឆ្លងកាត់ការសិក្សាការពិសោធន៍អំពីហានិភ័យនៃការលេចធ្លាយវិទ្យុសកម្មទេគឺមិនងាយដាក់ឲ្យប្រើប្រាស់ដោយសេរីឡើយដូច្នេះមើលទៅការប្រើប្រាស់នៅក្នុងមន្ទីរពិសោធន៍យោធាឬក្នុងវិស័យវិទ្យាសាស្ត្រសំខាន់ទើបជាតម្រូវការលឿនដែលត្រូវជំរុញក្នុងការរំពឹងទុកយកមកប្រើប្រាស់មុនគេតាក់ទងទៅនឹងការរកឃើញឬការដាក់ចេញនៅគំនិតនៃថ្មពេជ្រវិទ្យុសកម្ម Nano Diamond Battery នេះមិនមែនជាការឃើញដោយចៃដន្យនៅក្នុងមន្ទីរពិសោធន៍នោះទេប៉ុន្តែវាជាលទ្ធផលនៃការស្រាវជ្រាវជាបន្តបន្ទាប់ទោះជាយ៉ាងណាក៏ដោយព្រឹត្តិការណ៍ដែលធ្វើឲ្យពិភពលោកចាប់អារម្មណ៍ខ្លាំងបំផុតគឺទី1គឺនៅថ្ងៃទី25ខែវិច្ឆិកាឆ្នាំ2016នៅសាកលវិទ្យាល័យ Bristol នៃចក្រភពអង់គ្លេស University of Bristol ក្នុងអំឡុងពេលបឋកថាប្រចាំឆ្នាំដែលមានឈ្មោះថា Ideas to Change the World គំនិតនេះក៏ត្រូវបានប្រកាសជាសាធារណៈក្រុមអ្នកស្រាវជ្រាវបច្ចេកវិទ្យានេះត្រូវបានបង្កើតឡើងដោយក្រុមអ្នកវិទ្យាសាស្ត្រពហុជំនាញមកពី Cabot Institute for the Environment នៃសាកលវិទ្យាល័យ Bristolបុគ្គលសំខាន់ដែលដឹកនាំគម្រោងរួមមានលោកសាស្ត្រាចារ្យ Tom Scott អ្នកជំនាញផ្នែកសម្ភារៈវិទ្យា Material លោកបណ្ឌិត Neil Fogg អ្នកជំនាញផ្នែកគីមីវិទ្យាទី3យើងទៅមើលការវិវត្តសំខាន់ចាប់តាំងពីការចាប់ផ្ដើមនៅឆ្នាំ2016ក្រុមការងារបានបង្ហាញជាលើកដំបូងនៅ prototype ដែលជាគំរូដើមដែលប្រើប្រាស់ធាតុ Nickel 63ជាធាតុវិទ្យុសកម្មដែលស្រោបដោយពេជ្រនៅឆ្នាំ2020ពួកគេបានធ្វើការកែលម្អនិងបន្តស្រាវជ្រាវដើម្បីប្រើប្រាស់កាបូន14ដែលដកស្រង់ចេញពីដុំក្រាហ្វាយ Graphite Block នៃរោងចក្រនុយក្លេអ៊ែរដែលគេឈប់ដំណើរការធ្វើបែបនេះមិនត្រឹមតែបង្កើនថាមពលបានយូរជាងមុនប៉ុណ្ណោះទេប៉ុន្តែថែមទាំងជួយកាត់បន្ថយការចំណាយទៅលើការរក្សាទុកកាកសំណល់នុយក្លេអ៊ែរដ៏មានគ្រោះថ្នាក់នេះផងដែរទី4និយាយពីការឈានទៅរកការធ្វើពាណិជ្ជកម្មក្រោយពីការរកឃើញនេះសមាជិកមួយចំនួននៃក្រុមអ្នកស្រាវជ្រាវបានបង្កើតក្រុមហ៊ុនបច្ចេកវិទ្យាមួយដែលមានឈ្មោះថា Airconline ដើម្បីអភិវឌ្ឍបច្ចេកវិទ្យានេះឲ្យក្លាយទៅជាផលិតផលសម្រាប់លក់នៅលើទីផ្សារជាពិសេសសម្រាប់វិស័យ sensor និងឧបករណ៍អវកាសក្រៅពីនេះក៏មានក្រុមហ៊ុនដទៃទៀតដែរដូចជា NDB Nano Diamond Battery នៅសហរដ្ឋអាមេរិកក៏កំពុងអភិវឌ្ឍបច្ចេកវិទ្យាស្រដៀងគ្នានេះផងដែរសរុបមកវាគឺជាស្នាដៃរបស់សាកលវិទ្យាល័យ Bristol ដែលបានផ្លាស់ប្ដូរទស្សនៈពិភពលោកពីកាកសំណល់នុយក្លេអ៊ែរដ៏គួរឲ្យខ្លាចមកជាគ្រាប់ពេជ្រថាមពលដ៏មានតម្លៃវិញ